I'm one tough for my work spec. Sit correctly. Robeep Ankoi, Oiban Tram Trau, Pelpra Computer. Robeep Ankoi, Men Tram Trau. ធ្វើឲ្យមានផលប៉ះពាល់ដូចជាខ្នងជង្គង់របៀបអង្គុយដែលត្រឹមត្រូវត្រូវមានខ្នើយទ្របខ្នងខាងក្រោយឡេបថបត្រូវមានសាប់ផ័រធ័រ ជង្គង់ត្រូវដាក់ឲ្យបានកៅសិបដឺក្រេរបៀបអង្គុយដែលមិនត្រឹមត្រូវប៉ះពាល់ទៅដល់ខ្នងជើងដាក់មកផ្នែកខាងមុខវែងពេកចាំងពន្លឺព្រះអាទិត្យ របៀបអង្គុយដែលត្រឹមត្រូវឡេបថបត្រូវមានប្រូផើហើយត្រូវមានឧបករណ៍សម្រាប់ទ្របបន្ថែមចន្លោះពីភ្នែកទៅ screen monitor ពី 45 ទៅ 70 សង់ទីម៉ែត្រ ដៃត្រូវដាក់ឲ្យបាន 90 ដឺក្រេ របៀបដាក់ដៃមិនបានត្រឹមត្រូវតាមបច្ចេកទេសជើងសំយោគចុះដោយមិនមានឧបករណ៍បិទជំនួយបន្ថែមសម្រាប់ដាក់ជើង រូបភាពអង្គុយឲ្យបានត្រឹមត្រូវត្រូវមានខ្នើយសម្រាប់ដាក់ទ្របបន្ថែមឲ្យកម្ពស់ស្មើនឹង screen monitor ជើងត្រូវមានឧបករណ៍ support រយៈពេលនៃការប្រើប្រាស់កុំព្យូទ័រយ៉ាងច្រើន 30 នាទីបន្ទាប់ពីប្រើប្រាស់កុំព្យូទ័រអស់រយៈពេល 30 នាទីត្រូវសម្រាកឬក៏ជិះកង់កម្សាន្ត Keep your desk clean តារូបភាពនេះមានន័យដូចម្តេចទី1មិនត្រូវដាក់អាហារឬក៏ទឹកនៅលើតុទី2មិនត្រូវយកវើតឬក៏ប៊ិចទៅគូសលេងនៅលើគីបອດទី3មិនត្រូវយកដៃសើមមកកាន់ screen monitor ឬក៏តុកុំព្យូទ័រទី4មិនត្រូវយកដៃទាញខ្សែដកភ្លើងបើសិនជាករណីយកដៃមកកាន់ទាញខ្សែបែបនេះនឹងធ្វើឲ្យមានចរន្តឆ្លងឆក់ មិនត្រូវដាក់ទឹកនៅលើតុកាលណាបើដាក់ទឹកនៅលើតុកទឹកនឹងអាចស្រក់ទៅលើ system unit ហើយមានផលប៉ះពាល់ដូចជាធ្វើឲ្យឆ្លងចរន្តអគ្គិសនីធ្វើឲ្យមានការផ្ទុះឆេះទៅលើ system unit មិនត្រូវដាក់ burger
หรือก็นมเซมเซนเลือดตกพวกอ้อยประหลาดตกสระตะเลอร์ซิสเต็มยูนิตประหลาดซิสเต็มยูนิตมันเต้าย้ำนมจุ่มในอาหารนับเป็นประปรักคอมพิวเตอร์มันเต้าเกงนับเลือดตกคอมพิวเตอร์ตาเอาไว้คลาสได้มันกู้ดักนอเลอร์ตกคอมพิวเตอร์เมียนโดยเจียเฟสเจียสังเวชหรือก็เบอร์เกอร์ช่างนุ่มจุ่มในอาหารต่างอ๋อมันเตาดักนอเลอร์ตกคอมพิวเตอร์เต็ม